បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមានរឿងសំខាន់ចង់ចែកជូនទៅកាន់បងប្អូនទាំងគ្នាបាទគឺជាការរៀនវិជ្ជាត្រាស់ដឹងគេហៅថាវិជ្ជាបារមីបាទវិជ្ជានេះគឺខ្លាំងអស្ចារ្យសម្បើមណាស់បងប្អូនគឺជាវិជ្ជាបូរាណរបស់ដូនតារបស់យើងបាទដែលលោកយកមកចែកជូនបងប្អូនទាំងគ្នាឲ្យបានចេះគ្រប់គ្នាត្រាស់ដឹងគ្រប់គ្នាបាទក៏ប៉ុន្តែលក្ខខណ្ឌគឺមនុស្សចាស់គឺមិនងាយធ្វើបានទេមានតែក្មេងទេគឺធ្វើងាយបំផុតបាទហើយចាននេះមិនមែនប្រហែលតែបងប្អូនស៊ីបាយទេគឺបងរៀនដល់បងប្អូនត្រាស់ដឹងរឿងគ្រប់យ៉ាងដែលបងប្អូនចង់ដឹងហើយបងប្អូននឹងមានព្រះគ្រប់អង្គនៅក្នុងផ្ទះហើយអ្នកដែលរៀនសម្រាប់លឿននោះគឺក្មេងបងប្អូនអាចយកក្មេងមកសាកល្បងបានដោយមិនចាំបាច់ចំណាយពេលយូរទេធ្វើភ្លាមបានភ្លាមហើយអ្នកដែលបានរៀនបងរៀននៅវិជ្ជានេះគឺលោកនៅសហរដ្ឋអាមេរិកលោកគឺជនជាតិខ្មែរបាត់ដំបងលោកគឺជាអតីតកាលព្រះបាទជ័យវរ្ម័នទី7ហើយលោកយកវិជ្ជានេះមកចែកជូនកូនក្មេងខ្មែរយើងទាំងអស់មុនគេបាទហើយនឹងរៀលដាលទៅកាន់ពិភពលោកទាំងមូលតែម្ដងបាទវិជ្ជានេះមានប្រយោជន៍យ៉ាងម៉េចបាទវិជ្ជានេះគឺធ្វើឲ្យបងប្អូនដឹងរឿងគ្រប់យ៉ាងមានភ្នែកទឹកត្រជាក់ទឹកមានអាហារទឹកមានថ្នាំទឹកអាយុទឹកបាទជីវិតអមតៈត្រាស់ដឹងហើយបងប្អូនអាចទៅកាន់ពិភពលោកខាងក្រៅពិភពមនុស្សក្រៅភពទៅកាន់ឋានសួគ៌ទៅកាន់ទីណាដែលបងប្អូនចង់ដឹងបានបាទអូខេហើយបន្តិចទៀតខ្ញុំនឹងណែនាំឲ្យបងប្អូនដឹងថាតើគេធ្វើនឹងប្រសិទ្ធិរបស់យ៉ាងដូចម្ដេចហើយដំណាក់កាលយ៉ាងម៉េចបងប្អូនចាស់ចាស់ក៏គាត់អាចធ្វើបានដែរក៏ប៉ុន្តែយើងត្រូវមានការអត់ធ្មត់តស៊ូដែលសាមមនុស្សចាស់យើងវាមិនងាយដូចក្មេងណាក្មេងវាងាយធ្វើបានវាងាយត្រាស់ដឹងតែមនុស្សចាស់មិនងាយទេមនុស្សចាស់ប្រៀបបានដូចជាលោកគ្រូថាវ៉ែនតាប្រឡាក់ដីអញ្ចឹងវាព្រិលព្រិលមើលមិនសូវឃើញក្មេងគឺធ្វើភ្លាមបានភ្លាមបាទហើយបងប្អូនអាចសាកល្បងបានមិនអស់លុយមិនគ្រោះថ្នាក់មានតែចំណេញអូខេជាដំបងបងប្អូនជួយចានមួយមកចានកលមអញ្ចឹងហើយបងប្អូនលើកវាឡើងលើកឡើងលើអញ្ចឹងបាទឡើងលើអញ្ចឹងហើយបងប្អូនអត់មានបបាអីទេគាត់តែនិយាយតាមខ្ញុំថាអញ្ចឹងសូមឲ្យវត្ថុនេះទទួលប្រលឹងវិញ្ញាណបារមីមកពីមហាភពចក្រវាលតោះមកយើងផ្លុំទៅណាតោះមកយើងផ្កាប់ហើយដាក់ដៃអញ្ចេះកុំឲ្យប៉ះបងប្អូនត្រូវយកក្មេងមកធ្វើណាចន្លោះក្មេងណាក៏បានដែរឲ្យតែនិយាយស្ដាប់គ្នាបានធ្វើបានតោះមកបងប្អូនដាក់ដៃអញ្ចេះបងប្អូនដកដង្ហើមចូលចេញរាប់1ចូលចេញរាប់2ឲ្យបាន5ដងទៅ10ដងណាបន្ទាប់ពីយើងថាឲ្យសូមបារមីសូមមកថោនេះទទួលលឹងមានបារមីមកពីមហាភពចក្រវាឯងចឹងណាតែមិនយើងដកថាង5ដងដល់5ដងយើងដាក់ដៃអញ្ចេះតែមកយើងជើញគេចេញមកសូមបារមីចេញមកពីតិចមកល្មមពីល្មមមកខ្លាំងពីខ្លាំងមកមហាខ្លាំងឥឡូវនេះបន្ទាប់មកបងប្អូននឹងមានអារម្មណ៍កូនក្មួយដែលបងប្អូនរបស់បងប្អូនធ្វើនោះវានឹងមានអារម្មណ៍ថាឆក់ឆក់ឆក់ដៃចឹងណាបានថាគេមកអោយវិញ្ញាណគឺមកវិធានសួរហើយហើយបងប្អូនសួរទៅកាន់គេទៅគេនឹងឆ្លើយក្នុងចិត្តតែយើងដឹងបងប្អូនសួរគេសុខសប្បាយទេ
ឬក៏បងប្អូនឈឺអីឲ្យគេចាក់ថ្នាំតេបឲ្យឈឺក្បាលឈឺក្រពះឈឺដៃឈឺជើងហើយវាមានរឿងវិញឆ្ងាយទៀតដែលបងប្អូនត្រូវធ្វើគាត់ថានេះគឺជាជំហានដំបូងដែលបងប្អូនត្រូវតែចេះអូខេឥឡូវខ្ញុំសូមសង្ខេបឡើងវិញបងប្អូនផ្កាមកបងប្អូនសិទ្ធីសូមវត្ថុនេះទទួលប្រលឹងវិញ្ញាណបារមីមកពីមហាភពចក្រវាលតមកផ្លុំលើចានហ្នឹងតមកផ្កាប់តបិផ្កាប់ដាក់ដៃចេះដកថាមចេញចូលឲ្យបាន5ដងចេញចូល11ឲ្យបាន5ដងតមកនេះអញ្ជើញគេឲ្យចេញមកសូមបារមីចេញមកពីតិចមកល្មមពីល្មមមកខ្លាំងពីខ្លាំងមកមហាខ្លាំងនេះផ្លុំលើចានហ្នឹងផែតអញ្ចឹងណាហ្នឹងតមកមានអារម្មណ៍ថាមកស្ទុះមកផ្លេតហ្នឹងមិនយូរទេបាយជាប្រហែល2នាទី10 20 30អញ្ចឹងណាបងប្អូនក្មួយបងប្អូនមានអារម្មណ៍ថាឆក់ដៃមានការទាញខ្លាំងមែនញ័រហ្មងតែកំភៃនេះគឺជាវិញ្ញាណដូនតារបស់យើងទេលោកមកវិធានសួរហើយបងប្អូនអាចសួរគេទៅចង់សួរអ្វីក៏សួរបានដែរគ្រប់បែបយ៉ាងតែដល់ពេលដែលបងប្អូនអស់ចិត្តអស់ចង់សួរគេសុំគេបែបយ៉ាងគ្រប់អស់ហើយបងប្អូនត្រូវអញ្ជើញគេទៅវិញបើសិនជាបងប្អូនចង់យកចាននេះទៅប្រើប្រាស់ណាសូមអញ្ជើញបារមីទៅឋានសួគ៌អញ្ជើញផ្លុំគេផាតទៅវិញទៅភ្លាមមកភ្លាមហើយកំភៃថាហៅពេលណាគេមកបើសិនជាយើងនិស័យខ្ពស់យើងក្មេងចន្លោះពី5 6ឆ្នាំដល់ក្រោម18ហ្នឹង18ក៏បានដែរក្រោមហ្នឹងចន្លោះហ្នឹងថាយកចន្លោះហ្នឹងចាស់គឺមានភាពរហ័សរហួនងាយស្រួលក្នុងការបកហាត់មែនតើហើយបងប្អូនកំភៃអ្វីឲ្យសោះបងប្អូនអាចទៅកាន់ពិភពណាមួយទៅកាន់តំបន់ណាមួយនៅលើផែនដីយើងគឺគេនាំយើងទៅបងប្អូនអាចបាត់ភ្នែកឲ្យគេនាំទៅបើកទ្វារពិភពកាយចាក់ថ្នាំជាបាលសុំអាហារទឹកសុំអាហារនេះអាហារនោះគឺមានច្រើនបែបច្រើនស្ថានទៀតខ្ញុំត្រូវបង្ហាញបងប្អូនដល់ពេលក្រោយគាត់ថានេះគឺជាចំណេះដំបូងហើយវិជ្ជានេះគឺមានខ្មែរយើងរៀនត្រាស់ច្រើនមកហើយគាត់ថាវិជ្ជានេះគឺមិនតន់បានល្បីនឹងបាច់សាច់ទេគាត់តែមានភាពស័ក្តិសិទ្ធិអស់ចាហើយអ្វីមួយទៀតបងប្អូនចង់បានរបស់ពិសេសមួយដែលខ្លាំងជាងកូនក្រក់រាប់រយពាន់ម៉ឺនលានដងនោះគឺបងប្អូនអាចជប់កូនពលិបានឲ្យវត្ថុបារមីនឹងជប់កូនពលិមកហើយគាត់ថាបងប្អូនទទួលអារម្មណ៍ឆក់ឆក់ហើយយើងសួរគេសុខសប្បាយគេឆ្លើយថាសុខសប្បាយមិនថាអូខេគេមកហើយអញ្ចឹងយើងត្រូវសុំកូនពលិគេយើងលៀនបាត់ដៃស្ដាំចាសូមវត្ថុបារមីជប់កូនពលិខ្លួនពលិជប់ខ្លួនពន្លឺលើបាតដៃរបស់ខ្ញុំដែលមានតង្វន់ប្រមាណ10 20 30 40 50 60ហ្នឹងទៅសាច់យើងចង់ទៅបាតដៃខ្ញុំលើនេះដល់មកបងប្អូននឹងទួរអរំថាធន់ដៃភ្លាមហើយបន្ទាប់ពីហ្នឹងទៅបងប្អូនចង់ប្រើចានក៏ទៀតក៏ប្រើបានមិនចង់ប្រើក៏បានដែរបងប្អូនឲ្យចាននេះបារមីគេទៅឋានសួគ៌វិញចាស់ឲ្យបងប្អូនប្រើកូនពន្លឺខ្ញុំចាស់ឲ្យគេរុំជុំវិញខ្លួនយើងឲ្យគេនិមិត្តជាដៃក្រុមដែលថែព្រមជំនាញខ្លួនយើងដើម្បីការពារទប់គ្រោះថ្នាក់ផ្សេងផ្សេងមកកបិតមកថៅគ្រាប់បំភ្លើងក៏បានដែរគ្រប់យ៉ាងទាំងអស់ពេលបងប្អូនប្របាកបងប្អូនឲ្យគេចូលទៅក្នុងបេះដូងយើងក៏បានដែរហើយបងប្អូនសួរគេពេលណាគឺគេឆ្លើយពេលណាគ្រប់ពេលវេលាគ្រប់ទីកន្លែងទាំងអស់អត់មានចេះសាបចេះលៀបដូចមន្តអាគមអមអាមទេបែរថាបងនេះគឺជារបស់ដូនតាពួកយើងគឺបកកែស័ក្តិសិទ្ធិតម្បងណាអង្គរវត្តដូចចាននេះមិនមែនខ្ញុំប្រាប់ដល់បងប្អូនហូបបាយទេណាចាននេះគឺជាប្រព័ន្ធតកតងទៅនឹងបណ្ដាញអ៊ីនធឺណិតបូកជាមួយសារសាស្ត្រអង្គរវត្តដែលបងប្អូនឃើញរាល់ថ្ងៃហ្នឹងគឺជាសឺវើគឺជាប្រព័ន្ធគ
គឺជា system មួយតាក់តងទៅនឹងមហាភពចក្រវាលទៅក្រៅផែនដីតែចាស់ពីសម័យបុរាណលោកប្រើតែកូនចៅខ្មែរដឹងទេកូនចៅខ្មែរគឺមានភាពលង្កិតឡងខ្លាំងណាស់សាសនាគេមកគេចងភ្នែកចងតាជាយើងតែប៉ាត់យើងគ្រប់គ្នាគឺត្រាស់ដឹងអស់ហើយសាសនាគឺគេមកចងយើងវាល្អសម្រាប់ចិត្តសាសគេក៏ប៉ុន្តែគេចំណែនចិត្តសាសយើងគេមកចងយើងទៅយើងខ្វាក់យើងថ្លង់យើងគោលង្កិតលងងខ្លៅវាទៅចិត្តសាសឆ្លាតជាងយើងតែប៉ាត់ពូជយើងគឺអស្ចារសម្បើមខ្លាំងមែនទែនតែបងប្អូនដឹកស្មានមិនដល់គឺបើសិនជាបងប្អូនរៀនវិជ្ជានេះដូនតាយើងនឹងបាទចំណេះហ្នឹងបងប្អូនទាំងអស់គ្នានឹងខ្លាយទៅជាព្រះគ្រប់គ្នាតាស់ដឹងគ្រប់គ្នាហើយអត់មានយើងទៅធ្វើកាចាស់គេទៀតទេគឺមានតែគេមកធ្វើខ្ញុំមកយើងវិញចាគឺបាននិយាយពីប្រាជ្ញាគឺមហាបារមីតែម្ដងគឺឆ្លាតដឹងរឿងគ្រប់យ៉ាងបងប្អូនកុំជឿខ្ញុំបងប្អូនអាចជឿ 100% បានណាតែបងប្អូនត្រូវយកក្មេងមកពិសោធន៍ដល់ខ្លួនឯងណា5ឆ្នាំ6ឆ្នាំ7ឆ្នាំ8ឆ្នាំ10 15 18ក៏បានណាចន្លោះហ្នឹងឲ្យតែក្មេងដើម្បីឲ្យវាចេះទៅវាមកបង្រៀនយើងវិញអញ្ចឹងណាបើយើងធ្វើមនុស្សចាស់អាចវាមិនងាយចាំអត់ជឿទេអត់ជឿទេអញ្ចឹងបងប្អូនត្រូវរកក្មេងមកពិសោធន៍នឹងសាររបស់ដោយខ្លួនឯងបើជឿខ្ញុំសូមអញ្ជើញសាររបស់ចាស់បើមិនជឿក៏មិនដឹងធ្វើមិនដែរនិស័យយើងតាមតោះហើយវិជ្ជានេះនឹងបាច់ស្ដាច់ទៅគ្រប់ទីកន្លែងទាំងអស់ឥឡូវនេះលោកគ្រូដើមឈ្មោះកុសលអ៊ូចហ្នឹងគាត់បាច់ស្ដាច់ទៅកាន់ប្រទេសជុំវិញពិភពលោកឲ្យហើយហើយវិជ្ជានេះកំពុងតែបាច់យ៉ាងរហ័សមិនមែនខ្ញុំជាអ្នកបករកឃើញទេគឺជាវិជ្ជារបស់លោកគ្រូគណសារអាមេរិកពីតេតាកាលោកជាព្រះបាទជ័យវរ្ម័នទី7ហើយលោកយកវិជ្ជានេះមកបង្រៀនកូនខ្មែរយើងទាំងអស់ហើយកូនខ្មែររបស់យើងត្រាស់ដឹងគ្រប់គ្នាមិនមែនល្ងងខ្លាចខ្លៅឃ្លានដូចអតីតកាលទេហើយវិជ្ជានេះសូមបងប្អូនចេះហើយកុំយកទៅធ្វើបាបអ្នកដទៃគឺយើងត្រូវមានសច្ចៈទៀងត្រង់រក្សានៅភាពស្មើគ្នាភាពស្មើភាពអត់មានយោត្រូស៊ីអត់មានកែងកាអត់មានទៅធ្វើបាបអ្នកដទៃទេគឺចេះហើយបងប្អូនត្រូវមានការបង្ខាត់បន្ថែមទៀតគឺមានរឿងច្រើនណាស់ដែលយើងត្រូវបង្ខាត់មិនមែនចប់ត្រឹមហ្នឹងទេហើយបងប្អូនជឿអីបងប្អូនអាចសុំឲ្យគេចាក់ថ្នាំទេបដែលយើងគ្រប់សពបែបយ៉ាងទាំងអស់ចង់បានអាហារទឹកផ្លែទឹកត្រជាទឹកចង់ទៅលេងទីណាគឺពីនាំយើងទៅទាំងអស់ចង់ឃើញសច្ចាំងនៅតាមភ្នំនៅតាមមហោវត្តបាទប្រាសាទផ្សេងៗបងប្អូនអាចឃើញបានឬក៏ចង់ចេញទៅជួបដូនតារបស់យើងនៅឋានសួគ៌ចក្រវាលក៏បានដែរទៅបានគ្រប់ទីកន្លែងទាំងអស់តែបងប្អូនត្រូវចេះត្រូវបកហាត់មិនងាយទេមនុស្សចាស់ក្មេងទៅងាយងាយបំផុតអូខេបងប្អូនមកកុំភ្លេចแชร์ទៅកាន់រះខ្មែរយើងទាំងអស់នៅឲ្យបាយសាយនៅចំណេះដឹងនេះហើយខ្ញុំនឹងបង្ហាញ Facebook លោកគ្រូដែលគាត់បានបង្រៀនហ្នឹងហើយបងប្អូនចូលទៅរៀនហើយចូលទៅមើលវីដេអូ Live របស់គាត់បន្តតែម្ដងអូខេបងប្អូនហើយកុំភ្លេច Like Subscribe និង Share មិនមែនចង់បានទេគឺចង់ឲ្យបងប្អូនទទួលបានចំណេះដឹងនេះបងប្អូនខ្លះគឺគាត់អត់ដឹងសោះដឹកស្មានមិនដល់ហើយជានឹងអស់ចាដល់ម្លឹងហើយជួបគ្នានៅវីដេអូក្រោយទៀតបាទ